ហៅឡូហៅឡូបើសិនជាឯងមិនព្រមប្រគល់ពាក្យហ៊ុនរបស់ក្រុមឯងឲ្យយើងពាក្យកដាលទេនោះយើងនឹងបញ្ជូនមនុស្សឲ្យទៅសម្រាប់ឯងព្រមចាំណាហៅឡូលេខាជួយរកអង្គរៈឲ្យខ្ញុំមួយរឿងកំពូលអង្គរៈលើកើងទៅជួយលោកហើយនេះឯងចូលមកតែងធ្វើអីខ្ញុំមកនោះមកដាក់ពាក្យធ្វើអង្គរៈលោកប្រុសនោះណាអញចេះធ្វើស្អីខ្លះអត់ចេះអីទាំងអស់បើទោះជាមិនចេះអីក៏អាចធ្វើអង្គរៈបានដែរសំខាន់ស្មោះត្រង់ហើយនឹងស្ដាប់បញ្ជារួចចូលឯងទៅមកពីណាខ្ញុំនៅកន្លែងគុកកៅអៅឆាច់វាសូវវាយហៅថ្ងៃក្រោយបើគ្មានបញ្ជាពីយើងទេហាមធ្វើអីជាដាច់ខាតបាទសុបាយលុយអូយលុយយើងមើលអូយវាយរូបនេះស្អាតបាត់ផំស្អុយអាលួយហឺជាក្រៃចិត្តគេសអេហើយនេះឯងចូលមកក្នុងធ្វើស្អីហ្នឹងចូលក្រែងច ਵਾਈ ខ្ញុំតាមច ਵਾਈ ជាប់លុយអីអើយអង្គរៈស្មោះត្រង់បែបនេះណាតរនអាណាមានមានតែនៅក្នុងកម្មវិធីខ្លែងអាយជប់លោកប្រុសមកជីក្រោយយើងជីច ਵਾਈ របស់ឯងយើងត្រូវតែអង្គុយក្រោយជប់បើច ਵਾਈ អង្គុយក្រោយបានឯណាបើកឡានហឹមតែច ਵਾਈ ជប់ខ្ញុំមិនចេះបើកទ្វារឡានផងច ਵਾਈ បើកឲ្យតិចមកមិនក៏ប្រពន្ធយើងមកនៅទីនេះដែរខ្ញុំជាអ្នកប្រាប់ច ਵਾਈ ស្រីថាច ਵਾਈ ប្រុសណាត់ស្រីជួបហ្នឹងមានសារជូនទស្សនានៅថ្ងៃអាទិត្យទី19សីហាវេលាម៉ោង7ដល់ម៉ោង8យប់នៅលើកញ្ចក់ទូរទស្សន៍ Town Full HD TV ប៉ុស្តិ៍លេខ4តែមួយគត៎ខឹងខុសហ៎បាទមិនបានធ្វើអញ្ចឹងហ៎បាទអូយអូយប្រាប់ទៅវាយឯងផងហ៎កុហកគេបានកុហកខ្លួនឯងមិនបាននេះពុកនេះអូយហីលោកប្រុសលោកស្រីប្រាប់ថាលោកប្រុសកុហកគេបានតែកុហកខ្លួនឯងបានទេ